វីតាមីន C នៅពេលដែលលើសគឺយើងមិនមានបារម្ភទេវីតាមីន C វាមានស្តុកកន្លែងវាទុកឬមួយក៏វាចេញចោលតាមទឹកនោមដោយមិនបង្កគ្រោះថ្នាក់ទេតាមធម្មតាវីតាមីន C ទី1មិនងាយនឹងគ្រប់ទេពីព្រោះប្រចាំថ្ងៃមនុស្សយើងម្នាក់ដើម្បីឲ្យមានសុខភាពល្អហើយរាងកាយយើងនឹងមិនចាស់សឹករិចរិលឬក៏ចាស់មុនអាយុឬក៏យើងនៅក្មេងជាងវ័យហ្នឹងគឺយើងចាំបាច់មានតម្រូវការវីតាមីន C 9 ក្រាមក្នុងមួយថ្ងៃហើយ9 ក្រាមក្នុងមួយថ្ងៃគឺភាគច្រើនមនុស្សមិនអាចញ៉ាំបានទេដូចយើងដឹងស្រាប់ហើយឲ្យតែយើងចម្អិនអាហារលើសពី70អង្សាសេគឺវាបែកងាប់អស់ហើយបើតែយើងញ៉ាំនំខេក400អង្សាសេយើងចៀនយើងបំពង400យើងអាំងយើងដុតប៉ះតាអាំងមានអណ្ដាតភ្លើងអាចឡើងដល់500អង្សាសេអញ្ចឹងមនុស្សមិនងាយនឹងលើសវីតាមីន C ទេហើយមនុស្សគឺជាពូជមួយដែលបាត់បង់សមត្ថភាពផលិតវីតាមីន C ដោយខ្លួនឯងអញ្ចឹងកម្រមនុស្សណាម្នាក់មានវីតាមីន C គ្រប់គ្រាន់ណាស់ហើយមនុស្សដែលមានវីតាមីន C គ្រប់គ្រាន់មិនងាយឈឺហើយមិនងាយចាស់ហើយដើម្បីឲ្យយើងមានវីតាមីន C គ្រប់គ្រាន់គេឆែកទឹកនោមដើម្បីឲ្យគ្រប់ថាមិនភ័យខ្លាចខ្វះហ្នឹងណាគឺយើងគួរមាននៅក្នុងទឹកនោមម្ដុំ100ឲ្យតែមានដល់ត្រឹមលេខ100អាហ្នឹងទៅ200ហ្នឹងគឺយើងគ្រប់ហើយវីតាមីន C របស់យើងគឺគ្រប់ហើយជាទូទៅវីតាមីន C ហ្នឹងពេលដែលមានវាមាននៅណាខ្លះវាមាននៅក្នុងកោសិកាវាមាននៅក្នុងសេរ៉ូមហើយសល់ប៉ុន្មានគឺយើងយកទៅចាក់ចោលនៅក្នុងទឹកនោមក្នុងកោសិកានីមួយៗគឺគេលាក់ទុកវីតាមីន C ហើយវីតាមីន C ហ្នឹងគឺជាសារធាតុសំខាន់ដើម្បីឲ្យមនុស្សយើងហ្នឹងផលិតទៅជាជាតិ collagen ហ្នឹងគឺទប់យើងណាបើសិនជាយើងមិនមាន collagen ទេគឺរាងកាយរបស់យើងរលេះដាច់ពីគ្នាហើយកោសិកានីមួយៗមិនអាចចងជាប់គ្នាបានទេស្បែកយើងក៏មិនជាប់គ្នាធ្មេញយើងក៏មិនជាប់ដែរឆ្អឹងយើងក៏មិនជាប់ដែរអញ្ចឹងវីតាមីន C ហ្នឹងគេត្រូវការវាដើម្បីផលិតទៅជា collagen បើគ្មាន collagen ទេគឺយើងអត់ជាប់គ្នាទេរបេះដាច់ពីគ្នាហើយលោកស្រីវិជ្ជបណ្ឌិតនេះខ្ញុំឆ្ងល់ត្រង់លោកស្រីវិជ្ជបណ្ឌិតមានប្រសាសន៍ថានៅពេលដែលឆែកវីតាមីន C តាមទឹកនោមឃើញ100អញ្ចឹងវាមានន័យថាយ៉ាងម៉េចមនុស្សខ្លះមាន10មនុស្សខ្លះមាន20មនុស្សខ្លះមាន50មនុស្សខ្លះមាន100អញ្ចឹងយើងពេលដែលយើងចលក់ទៅយើងមើលឃើញថាយើងមានវីតាមីន C ប៉ុន្មានបើមាន10យើងញ៉ាំឲ្យច្រើនទៅណាហើយដើម្បីញ៉ាំវីតាមីន C មិនឲ្យយើងខូចសុខភាពគឺវីតាមីន C ហ្នឹងគេមិនញ៉ាំជា ascorbic acid ទេវីតាមីន C គឺ acid ascorbic អាហ្នឹងរូបមន្តគីមីវាឈ្មោះគីមីរបស់វាគឺ ascorbic acid អញ្ចឹងយើងត្រូវញ៉ាំវីតាមីន C ដែលគេ buffer ជាមួយនឹងជាតិសូដ្យូមប៉ូតាស្យូមឬក៏សង្កសីជាតិម៉ាញ៉េស្យូមអញ្ចឹងនៅពេលដែលយើង buffer វាមិនមែនជាascorbic acid ទេវាជា ascorbate វាជាអំបិលវីតាមីន C ជាមួយម៉ាញ៉េស្យូមកាល់ស្យូមសង្កសីប៉ូតាស្យូមឬក៏សូដ្យូមអញ្ចឹងគេ buffer វាមានន័យថាគេធ្វើវាមិនឲ្យទៅជា ascorbic acid ទៀតទេបើយើងដាក់ ascorbic acid ទៅជួនកាល1ក្រាម2ក្រាមយើងធ្វើទុកហើយណាវាប្រែប្រួល pH នៅក្នុងឈាមរបស់យើងតែបើយើងដាក់ ascorbate យើងអត់ប្រែប្រួលទេណាហើយជាទូទៅនៅពេលដែលយើងយកអំបិលនឹងយកទៅដាក់ទឹកគឺវារលាយក្នុងទឹកคล้ายទៅជាទឹកដែលយើងមើលឡើងឃើញវាថ្លាឆ្វង់ដូចទឹកធម្មតាតោះតែយើងញ៉ាំទៅបានយើងដឹងថារសជាតិរបស់វាមិនមែនទឹកទេតែបើយើងមើលពីក្រៅគឺនៅក្នុងកែវមួយហ្នឹងគឺជាទឹកមានន័យថាម៉េចមានន័យថាបើសិនជាយើងមានវីតាមីន C គ្រប់គ្រាន់អត់មានកន្លែងណាមួយអាចកកកំបោរទេមិនថាក្នុងតម្រងនោមមិនថាក្នុងថង់ប្រមាត់មិនថានៅអញ្ចាញធ្មេញឬមួយក៏នៅក្នុងសរសៃឈាមឬក៏សរសៃឈាមបេះដូងដែលចូលចិត្តកកឲ្យយើងឃើញហ្នឹងគឺកកកំបោរតាមសរសៃឈាមបេះដូងឬក៏សរសៃឈាមខួរក្បាលអញ្ចឹងបើសិនជាយើងមានវីតាមីន C គ្រប់គ្រាន់គឺវាមិនអាចទៅកកបែបហ្នឹងទេហើយមួយទៀតអាការកកហ្នឹងមានពេលខ្លះវាមានសម្រាមគីមីច្រើនពេកដែលវាស្អិតជាពិសេសសម្រាមហើយមានស្ករអញ្ចឹងអាស្ករហ្នឹងវាស្អិតជាប់គ្នាតគ្នាស្អិតស្ករជាប់ជញ្ជាំងហើយណាហើយទៅស្អិតកំបោរស្អិតកាល់ស្យូមជាប់ណាស្អិតអាកូលេស្តេរ៉ុលដែលខូចជាប់ហ្នឹងយូរទៅវាស្ទះមួយអញ្ចឹងបើសិនជាវាស្អិតហើយស្ទះវាហាក់ដូចជាយើងបោះសម្រាមចោលក្នុងលូទឹកស្អុយច្រើនពេកហើយវាស្ទះលូអញ្ចឹងហើយបើយើងមានកាល់ស្យូមប្រភេទកាល់ស្យូមដែលយើងយកទៅ buffer វាបានគ្រប់គ្រាន់គឺពួកអំបិលទាំងអស់ហ្នឹងរលាយក្នុងទឹកមិនកកទៅជាកំណកកំបោរទេហើយបើសិនជាយើងមានជាតិស្ករល្មមមិនឲ្យជាតិស្ករនឹងលើសរហូតដល់ថ្នាក់ស្អិតជាប់ជញ្ជាំងសរសៃឈាមឬមួយក៏ជញ្ជាំងផ្លូវទឹកនោមទេគឺអត់មានអីស្អិតជាប់កាល់ស្យូមតគ្នាឲ្យคล้ายទៅជាកំណកកំបោរទេ